คณะมิจฉาปองบานเรียบจอมประกายนิมนต์ดลธรรมเทศนาให้ยังสมัยลูกเยลูกตาปฏิบัติสัตว์สงรวมกายวิจาจังปสมาดีสดับบานุปทออันนั้นสมจุมีมตั้งเจ้าแม่ทับประตูเลยกาโบเชียปทอแม่ดัดลอยมาปวนปีปวนทับโบเชียปทอได้สำคัญบำพอดโบเชียโดยกายคือสงบกายโบเชียดอยวิจาสงบวิจาโบเชียดอยจัดกาปฏิบัติสดับอันนั้นบานบานปัญญาบางคนดัดลอยมาปวนให้แต่เจวอลนั่งสบานปัญญามาเนี่ยยาสมอาณาโมตันีปรามิจัลโลกาทิปไตยสามปฏิกาตังจะลิอันทิวรังอายะจะทาสันติเถระสันตาปารัญจาคาจิติกาเตสินโตทอมแมงอนุกรรมไปจังสันธอมแม่เพรังวินัยจากายาสตังจะพันแทงพิธามแม่จำมันอาเก่าดยันเต่าจะตัวสายจะตัวอันดังแปรโปเทนายเยปริสายามันเชสมอนโมตเนียสตาปทอติสนานโมตเนียนโมตัสสะภะคะวะโตอระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตุลพระบังคมขญมพระกรุณาสูมนมัสการจมพุประชุมจักภะกวนอรหันตมณีสัมมาสัมพุทธพระองค์แต่งพระสัทธรรมนั่งพระอริยสงฆ์ดาวิตรายรตนะประนามบทนมัสการตรมไตปนัยนมัสการจึงปูสมได้ประสงค์เรียกจังปีกนาจิตีกรุปสการะดอกปวงปูกราบสมเพรนมัสการจึงปูสมได้ประสงค์ในยุสมได้ประสงค์ในยุเรืองสมได้พระอริยกนากรุปธนานุกรมกราบสมเพรนมัสการสมได้พระประเทียนเทระสเพียนนั่งพระสหการีนมัสการกราบสมเพรพระเมกุลพระสหการีกุลครุปพระองค์นมัสการกราบสมเพรพระอนุกุลพระสหการีอนุกุลนมัสการทูสิกไดรอบอันจึงปูนเวกวิโคสามนายครุปพระองค์จึงรันเปาสมได้ใจจะดอมลูกจึงเตียวลูกอกญาสาธุสอบบรพุทธบรสัตว์ใส่พระครุปรูปเกียรติเสสอบบรอดในตีนี้เมียนมาจากดาวมเทียนประเทียนดาวบนใส่ประเสียดาวมทั้งนี้ตุลประบงกุมขยมประกาศนาธรรมเพียบเมียนอกาสำแดงประทอติสนาในขนมกรรมวิธีบนเตะเพนานุปเตียนกลมรุกมือเดียวทั้งไง
ឧទ្ទិសកុសលផលបុណ្យជូនដល់សពឧបាសកជាមសង្កាំងដែលបានបាក់បែកចែកឋានលះលោកទៅកាន់ប្រាក់លោកខាងមុខតាំងតែអំពីថ្ងៃអង្គារទី7ខែឧសភាឆ្នាំ2019ត្រូវនឹងថ្ងៃ4កើតខ្នើតខែពិសាខឆ្នាំកុលឯកសៈពុទ្ធសករាជ2563វេលាម៉ោង 9:13 នាទីយប់ក្នុងជន្មាយុ92ឆ្នាំពិធីបុណ្យគម្រប់ខួប100ថ្ងៃនេះប្រពធ្វើនៅបញ្ញនិវេសនឋានម្ចាស់ដើមទានប្រធានដើមបុណ្យស្ថិតនៅភូមិស្ទឹងជើងឃុំពពេលស្រុកពញាក្រៃខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃសៅរ៍10កើតខែស្រាប់ឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី10ខែសីហាឆ្នាំ2019ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយមុននឹងចូលដល់កម្មវិធីបុណ្យគម្រប់100ថ្ងៃខ្ញុំគណៈអាត្មាភាពក៏ដូចជាញោមអាចារ្យជំរាបចម្រើនពរសពបរិសុទ្ធប្រុសទាំងអស់គ្នាជាបន្តបន្ថែមតកតងជាមួយនឹងការស្ដាប់ធម៌នេះតកតងជាមួយការស្ដាប់ធម៌នេះតាមពិតទៅការស្ដាប់ធម៌និងការសិក្សារៀនសូត្រมันខុសអ្វីដល់ទីអំពីគ្នាទេគ្រាន់តែថាប្រើពាក្យថាសិក្សារៀនសូត្រនៅនឹងសាលានៅនឹងទីនេះទីនោះហើយដល់ពេលប្រសងដោយសន្និមត់គឺសំដែងធម៌និងស្ដាប់ធម៌ប៉ុន្តែសិក្សារៀនសូត្រក្តីសំដែងធម៌ស្ដាប់ធម៌ក្តីដើម្បីអីដើម្បីការចេះដឹងដើម្បីការចេះដឹងញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយដោយប្រសាសន៍របស់ញោមអាចារ្យបានលើកឡើងអំបិញ្ញមិញអញ្ចឹងថាការបូជាព្រះធម៌មិនមែនគ្រាន់តែដាក់ប្រាក់500 1000 2000សន្និមត់ជារួមថាខ្លួនបានបូជានៅព្រះធម៌ហើយបាននៅបញ្ញាហើយមិនទាន់គ្រប់គ្រាន់ទាំងស្រុងទេបើប្រៀបឧបមាមែនតើដូចញោមបងបាទសាលាឬក៏ញោមជូនកូនឬជូនចៅឲ្យទៅសិក្សារៀនសូត្ររៀននៅសាលាឯកជនណាមួយអញ្ចឹងគេថាណែនៅសាលានឹងត្រូវបងក្នុងមួយឆ្នាំប៉ុណ្ណេះប៉ុណ្ណោះញាតិញោមប្រុសស្រីក៏បងបាទសាលាប៉ុណ្ណឹងឲ្យកូនឬឲ្យចៅឬបងបាទសាលាដើម្បីរៀនខ្លួនឯងបើគ្រាន់តែបងបាទសាលាហើយញាតិញោមប្រុសស្រីអត់ខិតខំសិក្សារៀនសូត្រទេអត់ទៅរៀនទេក៏អត់ចេះដែរអត់ចេះទេឬក៏ញាតិញោមប្រុសស្រីទៅរៀនដែរប៉ុន្តែនាំគ្នាទៅបលែងគ្នានាំគ្នាអត់ស្ដាប់គ្រូផងនឹកថាអេបងលុយហើយចាំបាច់រៀនធ្វើអីចាំបាច់រៀនធ្វើអីអញ្ចឹងលទ្ធផលញាតិញោមប្រុសស្រីគឺអត់ចេះអត់ចេះទេពីព្រោះអត់រៀនផងណាពីព្រោះអត់រៀនផងអញ្ចឹងញាតិញោមប្រុសស្រីទាំងអស់គ្នាបងលុយហើយរៀនទៀតព្រៃពិបាកម៉េះហេពិបាកអញ្ចឹងបានចេះអត់ពិបាកអញ្ចឹងអត់ចេះទេណាបើមិនលំបាកអញ្ចឹងមិនចេះទេព្រៃអញ្ចឹងខ្ជិលចេះអត់ចេះមិនកើតញាតិញោមពីព្រោះមនុស្សប្រុសស្រីគ្រប់គ្នានឹងគឺចេះល្អជាងមិនចេះណាចេះល្អជាងមិនចេះពីព្រោះចេះនឹងជាហេតុនាំឲ្យខ្លួនដឹងយល់ស្គាល់និងធ្វើអ្វីអ្វីកើតហើយមែនតែនទៅមនុស្សលោកអ្នកប្រាជ្ញទាំងឡាយលោកថាមនុស្សគឺអ្នកស្គាល់ប្រយោជន៍ដោយសន្និមត់ប្រយោជន៍ពីរគឺប្រយោជន៍បច្ចុប្បន្នហើយនិងប្រយោជន៍ប្រាក់លោកដែលលោកថាទិដ្ឋធម្មិកថាប្រយោជន៍ហើយនិងសម្បរាយិកថាប្រយោជន៍ស្គាល់ប្រយោជន៍បច្ចុប្បន្ននេះគឺដោយសន្និមត់ប្រយោជន៍បច្ចុប្បន្នលោកថាមាន4ដែរគឺមានអរិយកសម្បទាមានអដ្ឋានសម្បទាមានសមជីវិតាកល្យាណមិត្តតាអរិយកសម្បទាអដ្ឋានសម្បទា
สมัยชีวิตากาลยานนมิตตาสมรูลสิกได้มาลูกท่านเจลูกท่านมนุกรุบกรุบคนนี้ตรงเมียนสมัติเพียบจมในจมเนียบอดวิสาวให้เมียนกลางเงียทื่อลูกใหญ่สมัยเนี่ยยังดำไปเมียนกลางเงียทื่อดำไปเมียนจมในจมเนียเมียนสมัติเพียบเตรียมที่เอาเงียดโยมประสริศักษาเรียนสูตรเตรียมที่เอากรุบคนนี้นักศึกษาเรียนสูตรบางยังเมียนตำแหน่งวิจัยอาจดอกสายรอปัญหาต่างหลายได้เมียนจมพูมกนั้นมันตอนมาดอลจมหน่อยตีมวยกันการเงียดคลุนเทวหายนุกประสันบะเมียนกับหกเก้ายังตรึกเทวกากายปลายกายลมอดำไปบ้านเจี๊ยบยาวเมียนได้จะเทวเลือกคร้อยกับอ้อยขอกดูเลือกได้กับปงแต่เทวในตีบันไดตามนี้นี่อะไรก็สามบทเทลูกท่าทุกกิจการงี้หายบานตัวตัวนพอลกำไรดอลตัวตัวบานนพอลกำไรหายอาจจะตกได้อาจจะสั่นซ้อมอาจจะจัดใจเลยเลิกอาจจะปราบปราไอ้บานละอจมในตีใบจูเนตต่างหลายรอบอันมนุษย์แต่งออกนี้กลมสอบปืมมนุษย์ต่างหลายในขนมลูกนี้ไอบทตัวเชี่ยเนี่ยนุ่งไอ้เชี่ยเนี่ยกรอกำศัพท์ตัวดอกกุ้งสบู่สบายอย่างนาอย่างนากระดอยปีพุทธสงฆ์คุ้มมนุ่งนี้เมียนบุญประเภทอย่างนั่งโดยโดยขณีปฏิหน้าก็โดยจิตปฏิหน้าได้มนุ่งปฏิหน้าก็เมียนมนุ่งจูเลจัดชลูมนุ่งในปฏิหน้าก็เมียนมนุ่งได้จูเลจัดระยำระยำมนุ่งปฏิหน้าก็เมียนเจ้าลู่เจ้าพลันได้ประเทศน้าก็มีมนุษย์ละอ่อนได้โดยสันละมัดในเยี่ยเชี่ยรูมอกถามนุษย์มีนละอ่อนหนึ่งมันละอ่อนเฮ้ยหนึ่งมีนมนุษย์ธรรมดาโดยสันละมัดอย่างนี้ไอ้มนุษย์คลาดเตอร์กรอกมนุษย์คลาดเตอร์ละอ่อนละอ่อนแมนเทนมนุษย์คลาดเตอร์ธรรมดาธรรมดาโดยสันละมัดอย่างนั้นจังแต่การมาเชี่ยมนุษย์ชูเปลืองต้องอ่อนหนึ่งเฮ้ยจังเตรียมเตรียมจะเตรียมกายอย่าเฮ้ยจังบานลูกเนี่ยปลายต่างหลายลูกเมียนในมุ่ยทิศลูกทากาลยานมิตรตาโนลูกทานเนี่ยต่างหลายสลายต่างอ่ะแต่ตรึกเจริญเยอะเยอะเนี่ยเด็กลุ้นกวาดเช็ดเด็กลุ้นกวาดเช็ดเด็กลุ้นสลายเด็กลุ้นเป็นเช็ดเด็กลุ้นกึศทาอาจรู้ในจมุ่ยลุ้นบานนั่งลุ้นเจริญเยอะในนั่งเตอน่ะเจริญเยอะในนั่งเตอเนี่ยต่างหลายทุกอย่างนั่งเฉียดนอมเนี่ยต่างหลายบานสกดอลประโลกพระโลกนองตีนี้อัดในยีถ้าจำหกดอลตะเคียนเก่าอย่างคือไงขังมุกอ่ะโดยอนาคตนะเปียถานาคตเมนเมียนในถ้าเก่าอินปีกาสลับเตอร์เมนเมียนในถ่านจำแต่มาดองเทอนาคตนะอนาคตชัวปัจจุบันนั่งกระด้อยอนาคตเตอร์ขังมุกบูนดอกไงมาคายปีคายเทียดมาชนามปีชนามเทียดมาเพย์สามสับชนามเทียดก็สอนมาตะเคียนอนาคตเลยเคียนอนาคตเลยฉันดาวนาคตลูกเนี่ยปลายต่างหลายในเยื่อขนมนี้นี้สามปลายการทับประโยชน์ใต้ลูกสมรู้ในมาซาสันธายื่นต่างอ้อคนนี้สอบบรอสไรประกรุบกรุบรูปได้เมียนออกกันหนึ่งคุยในตีนี้กำปองทูสกามาเพียบสอบกรุบแบบยางต่างอ้อนั้นคือดาวสามเมียนพอลปีอัตยตะพอลรบอาตัยตะเทวยังนั่งตัวตัวบ้านนั่งเป็นนี่ให้ได้ยังสร้างให้ปีอาตัยตะบานพอลเนี่ยเป็นปัจจุบันให้ได้ยังสร้างเนี่ยเป็นปัจจุบันได้เชื่อกำไรเอาพอลยังเนี่ยเป็นอะไรนะอนาคตโดยเฉพาะเชื่อปัจจัยปัจจัยหนึ่งคือเนี่ยเชื่อให้ฉลองคือเนี่ยเชื่อให้บรรโตบรรตัวคือเนี่ยโดยบอกเปียบรอระบายยังสร้างยังให้ยังสร้างโกนจ่ายระบายยังเชื่อบรรโตบรรตัวเชื่อดำน้อระบายมนุษย์อย่างหนึ่งไอ้ลูกเนี่ยปลายต่างหลายลูกสมัยอินเดียถ้าไปย้ายขนมปีละนาคตได้ละอดมรักไอ้สอบบรอสไรประต่างหลายเมียนสัตย์เทียคือชื่อกรรมหนึ่งพอลทวมปืนละทวมปืนละน้องคือเรื่องจำบาดเจ็บระบำมนุษย์น่ะทวมปืนละคือเรื่องจำบาดเจ็บระบำมนุษย์มนุษย์นั่งมันเตยช่างไงอมปีอมปืนละตีปีพุทธมนุษย์ได้บานการมาเคียมนุษย์นี้โดยให้บานเพิ่มปืนล้อพิจารณาตัดหมอกหายฉันบ้ามันสร้างในอำเภอล้อเชี่ยบรรโตบรรโตตัวเตี้ยเต้เ
ហេតុដែលមនុស្សចង់បានមនុស្សគ្រប់គ្រប់គ្នាចង់បានសុខដោយពិតប្រាកដចង់រស់ចង់សុខចង់សុខសប្បាយមានបានចង់មានកិត្តិយសអញ្ចឹងបានមកជាមនុស្សបានរស់បានអាយុវែងយឺនយូរបានសេចក្តីសុខសុខសប្បាយដោយភោគៈសម្បត្តិមានយសសក្តានៈទូនទីគេរាប់អានគ្រប់ស្រឡាញ់ច្រើនហ្នឹងគឺដោយសារបុណ្យពីអតីតហ្នឹងជួយឧបត្ថម្ភហើយបើចង់បានយ៉ាងនឹងទៀតឬក៏ពិសេសជាងនឹងទៀតបើមិនខំសាប្រុសបណ្ដោះដាំបន្ថែមទេនឹងមិនទទួលបានផលច្រើនជាងនឹងទេរឹងរឹតតែលំបាកលំបាកជាងនឹងទៅដូចញោមមានណាស្រូវនៅក្នុងឆ្នាំនេះយ៉ាងធ្វើពីឆ្នាំទៅ1ហិកតា2ហិកតាហើយញាតិញោមស្រីប្រុសចង់បានផលច្រើនជាងនេះបើនៅតែធ្វើ1ហិកតា2ហិកតាទៀតដដែលញាតិញោមប្រុសស្រីបានទទួលផលមិនខុសអំពីឆ្នាំកន្លងទៅទេញាតិញោមនៅតែទទួលបានផលដដែលដដែលឬក៏លើសខ្វះជាងគ្នាបន្តិចបន្តួចទៅប៉ុណ្ណឹងឯងតែដើម្បីឲ្យញាតិញោមប្រុសស្រីបានផលច្រើនជាងនេះញាតិញោមប្រុសស្រីត្រូវធ្វើឲ្យបានច្រើនជាងនឹងដែរបានញាតិញោមប្រុសស្រីទទួលបានផលច្រើនជាងនឹងដូចគ្នានឹងមិនខុសគ្នាទេលោកអ្នកប្រាជ្ញទាំងឡាយលោកថាសពបរោះស្រីប្រុសគ្រប់គ្រប់គ្នាគបីមានសទ្ធាជាដើមទុនសទ្ធាក្នុងទីនេះលោកថាសទ្ធាប្រកបដោយបញ្ញាសទ្ធានិងបញ្ញានៅក្នុងពុទ្ធសាសនាលោកថាដូចជាបបូរមាត់នឹងថ្មិញឬក៏ដូចជារូបរាងកាយហើយនឹងអាយុជីវិតអញ្ចឹងឬមួយក៏ប្រៀបឧបមាដូចជារូបហើយនឹងចិត្តអញ្ចឹងมันអាចដាច់ចេញពីគ្នាបានទេនៅក្នុងពុទ្ធសាសនាលោកឲ្យតម្លៃរវាងសទ្ធានិងបញ្ញាហ្នឹងត្រូវផ្សារភ្ជាប់គ្នាពីព្រោះសទ្ធាទាំងឡាយណាខ្វះបញ្ញាសទ្ធានោះឯងលោកមិនសរសើរទេលោកមិនសរថើទេអញ្ចឹងមានសទ្ធាជាដើមទុនមានសិលជាគម្រប់ពីរបើសិនបើយើងមានសទ្ធាចេះតែបំពៀនឬមួយក៏មិនឲ្យអ្នកណាធ្វើនៅអំពើល្អជាមួយយើងផងមិនកើតយើងត្រូវអនុញ្ញាតឲ្យអ្នកផងទាំងពួងនឹងធ្វើនៅសេចក្តីល្អជាមួយនឹងយើងបានផងជាមួយនឹងយើងបានផងហេតុនេះហើយបានជាលោកអ្នកប្រាជ្ញទាំងឡាយលោកថាមានសទ្ធាហើយអ្នកទាំងឡាយក៏បីមានសិលអញ្ចឹងសិលមិនអាក្រក់ទេណាញាតិញោមញាតិញោមសិលមិនអាក្រក់ទេសិលមិនមែនជាក្រពើសិលមិនមែនជាខ្លាសិលមិនមែនជាអសីរពឹសទេដូច្នោះកុំខ្លាចសិលឡើយកុំខ្លាចសិលឡើយសិលជាឱសថសិលជាទឹកដ៏ត្រជាក់សិលទុកដូចជាអាយុជីវិតរបស់អស់លោកអ្នកសពបរោះស្រីប្រុសសិលទុកដូចជាសម្លៀកបំពាក់សពបរោះស្រីប្រុសមានរូបរាងកាយហើយដាក់សម្លៀកបំពាក់ថែមទៀតមករឹងរឹតតែរឹងរឹតតែស្អាតរឹងរឹតតែប្រសើរប៉ះសិនបើមិនដាក់សម្លៀកបំពាក់មិនដាក់ខោអាវគ្របដណ្ដប់រូបរាងកាយទេមិនសូវល្អទេមិនសូវប្រសើរទេពីព្រោះមនុស្សត្រូវមានសម្លៀកបំពាក់គ្របដណ្ដប់ខ្លួនអញ្ចឹងមនុស្សមានសទ្ធាជាចំណុចទី1ហើយត្រូវមានសិលជាចំណុចទី2ហើយមនុស្សប្រុសស្រីគ្រប់គ្រប់គ្នាគប្បីពិចារណាគ្រប់គ្នាអញ្ចេះថាមនុស្សមានបុណ្យទីអំពីគ្នាអ្នកខ្លះហ្នឹងក្រដាច់អ្នកខ្លះហ្នឹងក្រល្មមល្មមអ្នកខ្លះហ្នឹងដោះស្រាយជីវភាពបានអ្នកខ្លះសុខសប្បាយមែនទែនដាក់ចុះដោះឡើងមាននេះមាននោះសពគ្រប់បែបយ៉ាងទាំងអស់មាននេះមាននោះសពគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងសបូនោះសបូយកតមែនតែនបើអញ្ចឹងអ្នកក្រដាច់ក៏ដោយអ្នកក្រល្មមល្មមក៏ដោយអ្នកមានអីអីហូបពិសាគ្រប់គ្រាន់ក៏ដោយអ្នកសបូសុបាយមែនតែនក៏ដោយបានកើតមកជាមនុស្សហើយមានគោលលំនងចង់រស់ចង់ពុះមុខពុះមាត់ចង់ចុះចំណោមចូលជំនុំដូចយើងដូចគេឯងអញ្ចឹងដែរមិនខុសគ្នាទេអត់ខុសគ្នាទេដូច្នោះហើយចូលអ្នកទាំងឡាយមានមេត្តាចិត្តមានមេត្តាចិត្តចំពោះគ្នានឹងគ្នាមានបរិយ័សន្តោស័កមានសេចក្តីសន្តោសចំពោះគ្នានឹងគ្នាទៅវិញទៅមកអនុគ្រោះយោគយល់ចំពោះអ្នកផងទាំងពួងដែលនៅជុំវិញយើងដែលយើងជួបប្រទះគួបង្អោននៅការអាណិតអាសូរគួបង្អោនណាគឺការអាណិតអាសូរដល់អ្នកទាំងឡាយនោះហើយធ្វើសេចក្តីប្រៀបឧបមាធ្វើសេចក្តីប្រៀបឧបមាថាប្រសិនបើយើងជាអ្នកនងវិញគឺអ្នកកំសត់ទូរគាត់នងវិញមិនដឹងជាយើងប្រឈមមុខបានដូចជាគាត់ដែរឬមួយក៏អត់ទេដូច្នោះអនិច្ចារូបរាងកាយមនុស្សផងទាំងឡាយអ្នកដតីគេអាច
ត្រូវទ្រូងបានខ្ញុំមិនដឹងថាត្រូវទ្រូងបានឬមួយក៏មិនបានទេតែខ្ញុំមិនចង់ពើប្រទេសមានន័យថាមិនចង់ឲ្យជីវិតរបស់ខ្ញុំនឹងធ្លាក់ដល់ចំណុចនោះទេអាស្រ័យហេតុនេះហើយខ្ញុំសន្តោសសង្គ្រោះខ្ញុំចូលរួមធ្វើនៅសេចក្តីល្អជាមួយនឹងអ្នកទាំងឡាយនោះឯងចុងក្រោយគឺមានបញ្ញាប្រកបដោយសមាទិដ្ឋិគឺអត្តភាពរបស់ខ្លួននេះធ្វើល្អនិយាយល្អគិតល្អជាហេតុនាំឲ្យខ្លួននឹងរក្សាពូជពួងវងត្រកូលរបស់មនុស្សនឹងបានពូជពួងវងត្រកូលរបស់មនុស្សនឹងបានញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយនៅពេលដែលអស់លោកអ្នកខំស្ដាប់ឬមួយក៏តាំងចិត្តស្ដាប់ដោយគោរពទៅលោកអ្នកប្រាជ្ញលោកថាជាភាសារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូលោកថាអញ្ចឹងលោកថានៅពេលដែលយើងស្ដាប់បានហើយពីមុនមកយើងធ្វើអំពើអាក្រក់ពីមុនមកយើងធ្វើអំពើអាក្រក់ឧទាហរណ៍ទេណាពីមុនមកធ្វើអំពើអាក្រក់ដល់ពេលស្ដាប់បានអញ្ចឹងទៅអូអំពើអាក្រក់នេះមិនមែនជាហេតុនាំឲ្យគេស្រឡាញ់គេចូលចិត្តគេណាគោរពគេឲ្យតម្លៃឯណាដូច្នោះហើយគប្បីលះបង់លះបង់អំពើអាក្រក់នោះចេញហើយចាប់ផ្ដើមធ្វើអំពើល្អពីនឹងទៅចាប់ផ្ដើមធ្វើអំពើល្អពីនឹងទៅអមានមនុស្សខ្លះទៀតគាត់ធ្វើអំពើល្អពីនោះមកហើយធ្វើអំពើល្អតាំងតែពីមុនមកហើយដល់ពេលបានស្ដាប់ព្រះធម៌ទៅការធ្វើអំពើល្អរបស់គាត់នោះគាត់មិនដឹងថាអានឹងគឺជាអំពើល្អទេឬមួយក៏គាត់មិនដឹងថានឹងគឺជាធម៌ទេប៉ុន្តែដល់ពេលបានស្ដាប់ធម៌ទៅជាហេតុនាំឲ្យគាត់ដឹងថាអ្វីដែលគាត់បានធ្វើកន្លងមកគឺជាអំពើល្អអញ្ចឹងគាត់បន្តធ្វើអំពើល្អទៅមុខទៀតមានន័យថាល្អពីមុនមកហើយមកដល់ទីនេះហើយចាប់ពីត្រឹមនេះទៅក៏បន្តដំណើរល្អទៅមុខទៀតណាបន្តនៅអំពើល្អទៅមុខទៀតមនុស្សដែលមិនបានស្ដាប់មិនបានសិក្សារៀនសូត្រមិនបានក្រេបបញ្ជក់យកនៅឲ្យជាដែលកើតអំពីពធទេសនាពធទេសនាអាចថាពីមុនមកគាត់ធ្វើអាក្រក់គាត់នៅតែបន្តវិរៈភាពនៅអំពើអាក្រក់ហ្នឹងទៅមុខទៀតបន្តនៅអំពើអាក្រក់ហ្នឹងទៅមុខទៀតឬមួយថាពីមុនមកគាត់ធ្វើអំពើល្អតែដោយអំណាចនៃសង្គមនៃទីកន្លែងនៃជំងឺជាដើមលក្ខណៈហ្នឹងធ្វើឲ្យគាត់ផ្ដាស់ផ្លាស់បដូរចិត្តទៅជាឈប់ធ្វើល្អទៅជាធ្វើអាក្រក់វិញហ្នឹងប្រសិនបើគាត់ហ្នឹងមិនបានស្ដាប់មិនបានជ្រួតជ្រាបឬមួយក៏មិនបានសិក្សាឆ្វេងយល់มันបានចូលជ្រៅទៅក្នុងពុទ្ធសាសនាអស់លោកអ្នកសាធុសពបរិសុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយកាលរបស់អស់លោកអ្នកសពបរិសុទ្ធស្រីប្រុសទាំងអស់គ្នាតាំងចិត្តស្ដាប់ដោយសេចក្តីគោរពបានផលនាពេលបច្ចុប្បន្នអញ្ចឹងដែរញាតិញោមបានផលគឺការចេះដឹងគឺការជំរុះឬក៏លះបង់នៅអំពើអាក្រក់ចម្រើនដោយសេចក្តីល្អបានធ្វើល្អពីមុនមកហើយនឹងបន្តវិរៈភាពនៃការធ្វើល្អនេះដោយដឹងរឹងរឹតតែច្បាស់ថាអ្វីដែលខ្លួនធ្វើគឺវាត្រឹមត្រូវគឺវាត្រឹមត្រូវដូចក្នុងពេលនេះជាដើមឧទាហរណ៍ថាពីមុនមកកូនចៅប្រុសស្រីទាំងអស់គ្នាដឹងគុណលោកឪពុកអ្នកម្ដាយមិនមែនមិនដឹងគុណលោកឪពុកអ្នកម្ដាយទេតែមិនដឹងថាអាហ្នឹងវាមានប្រយោជន៍យ៉ាងម៉េចទេដឹងគុណហ្នឹងដឹងគុណឬមួយក៏ការគោរពការជឿការស្ដាប់ការធ្វើល្អតាមលោកអ្នកដ៏មានគុណមិនដឹងថាវាមានប្រយោជន៍យ៉ាងម៉េចទេប៉ិនដល់ទៅពេលស្ដាប់លោកសំដែងធម៌ទេសនាទៅលោកសំដែងប្រាប់ថាណែមេត្តាបិតាមានគុណដ៏អស្ចារ្យគឺជាតិគុណបានបង្កើតកូនជាតិគុណបានបង្កើតកូនមេត្តាបិតាមានឧបការៈគុណបង្កើតមកហើយចិញ្ចឹមលះបង់អ្វីដែលមានដើម្បីកូនជាទីស្រឡាញ់លះបង់អ្វីដែលមានដើម្បីកូនជាទីស្រឡាញ់ហៅថាឧបការៈគុណមេត្តាបិតាស្រឡាញ់កូនណាស់មេត្តាបិតាស្រឡាញ់កូនណាស់លោកគ្រូសាន្តទុជាលោកថាម៉េចលោកថាម្បាក់ទេសនាជាងគេម្បាក់ទេសនាទៀះអ្នកមានទេសនាទៀះអ្នកមានគេអត់ចង់ស្ដាប់គេមានហើយដល់ពេលអញ្ចឹងគេមិនសូវស្ដាប់ឬក៏ទេសនាទៀះអ្នកធំទេសនាទៀះអ្នកធំបាក់ទេសពីព្រោះម៉េចគេមានឋានៈទូនៅទីមុខតំណែងធំដល់ពេលអញ្ចឹងទៅទេសទៅឯកឧត្តមលោកជំទាវស្ដាប់ធម៌ម៉េចគេត្រូវថាអញ្ចឹងកើតមិនហ៊ានថាទេ
นะเห็นท่าพี่ผู้ไอ้ดอมลูกเตียวนะปนท้ายประสันบะเชียเยี่ยมกึศเชียเยี่ยมกึศต่างออกเนี้ยอุติหอตาขนมถนัดยืนเจเนะเจ้ารวมประชุมไปจังไปเมียนประเทศอังประชุมไปเมียนสมาชิกอังประชุมไปจังเตอร์เมียนเนี้ยการกรรมวิธีไอ้เจมุจิปิจังประตูเชียประเทศอังประชุมนั้นนะตอนตอนปีกวาดในเย้หรือมุ้ยกับประเทศอังประชุมนั่งกวาดเมียนฐานะตัวในตีมกดมนายโตเชียงคลุนก็ได้หรือมุ้ยกับเมียนจำในไปเชียนั่งติดตัวเชียงคลุนก็ได้หรือก็สมบูรณ์สบายนั่งพออันเชียงคลุนก็ได้ปนักนงฐานะตีนี้โลกกับประเทศอังประชุมจังกวาดใบสระโลกสันนั่งกรุบเนื้อตะวินตะเมาขนงประพุทธศาสนาโยมอาจารย์กวาดบานดังกลายดังในขนงกรรมวิธีบนทมอะไรอย่างนี้ขนงกรรมวิธีบนทมอุติหกบนใบยุบบุญทั้งไงยังจังเต้ថ្ងៃទី4ថ្ងៃទី4ដាក់កម្មវិធីបុណ្យនិមន្តធម្មកតិកាចារសម្ដែងបធរទេសនាក្រែ1ក៏ដោយក្រែ2ក៏ដោយគឺនិមន្តកណាជាម្ចាស់ហ្នឹងសម្ដែងពីធម្មគ្រប់សម្ដែងពីធម្មគ្រប់ឲ្យទាំងអស់គ្នាហ្នឹងចេះឲ្យតម្លៃគ្នាសិនចេះគ្រប់គ្នាសិនបានអាចជជែកគ្នាទៅមុខទៀតបានប្រសិនបើមិនព្រមយោគយល់គ្នាមិនព្រមស្ដាប់គ្នាមិនព្រមបដោះបដងជាមួយគ្នាមិនព្រមសន្តានាគ្នាទេអត់អាចយល់អត់អាចដឹងអំពីតម្រូវចិត្តរបស់គ្នាទៅវិញទៅមកទេអញ្ចឹងនៅក្នុងកម្មវិធីបន់ធំធំហ្នឹងគឺលោកសំដែងអំពីសេចក្តីគោរពហ្នឹងមុនគេបំផុតមុនជាងអ្វីអ្វីទាំងអស់ណាមុនជាងអ្វីអ្វីទាំងអស់មិនទាន់ចាប់ផ្ដើមសំដែងពីសកម្មភាពអីយ៉ាងម៉េចយ៉ាងម៉េចដូចថាយើងរៀបធ្វើអីមួយហ្នឹងយើងនិយាយអំពីគោលវិធីដែលយើងត្រូវអនុវត្តនៅក្នុងពេលហ្នឹងសិនរួចហើយបានយើងចាប់ផ្ដើមអនុវត្តសកម្មភាពទាំងអស់គ្នាហើយបានជាបន្តបន្តទៅបានយើងឃើញផ្លែផ្កាដែលយើងអនុវត្តទាំងអស់គ្នានេះញាតិញោមប្រុសស្រីទាំងអស់គ្នាឥឡូវនិយាយញាតិញោមប្រុសស្រីចាប់ដើមរៀនវិញម្ដងញាតិញោមប្រុសស្រីចាប់ដើមរៀនវិញម្ដងយើងមិនអាចខាត់អ្នកដតីខាត់អ្នកនេះខាត់អ្នកនោះបានទេឧទាហរណ៍ថាផ្ទះខាងនេះផ្ទះខាងនោះជាផ្ទះរបស់ញាតិញោមប្រុសស្រីដតីហើយផ្ទះទីនេះគឺជាផ្ទះរបស់ញោមអញ្ចឹងញោមប្របាក់ខាត់ផ្ទះញោមខាងនោះឬផ្ទះញោមខាងដតីទៀតហ្នឹងកុំឲ្យមាត់កុំឲ្យអីហ្នឹងយើងមិនអាចខាត់កើតទេបើអញ្ចឹងយើងមានតែធ្វើចិត្តខ្លួនយើងនៅក្នុងពុទ្ធសាសនាលោកថាយេលោកថាសពបរោះស្រីប្រុសទាំងឡាយមានភ្នែកមើលឃើញទុកដូចជាអត់ឃើញមានតិចស្ដាប់ឮទុកដូចជាអត់ឮមានច្រមុះធុំក្លិនទុកដូចជាអត់ធុំមានមាត់គឺអណ្ដាតដឹងរស់ទុកដូចជាអត់ដឹងមានកាយដឹងក្តៅតិចរឹងទួនរំពើបញាប់ញ័រទុកដូចជាអត់ដឹងចិត្តសម្រាប់សន្សំទុកនៅអារម្មណ៍ជាប្រកដីអារម្មណ៍នៅក្នុងទីនេះគឺសន្សំយកកុសលញាតញោមប្រុសស្រីទាំងឡាយអត់ទើសតាក់ជាមួយនឹងអ្នកណាអត់ទើសតាក់ទេអត់ទើសតាក់អញ្ចឹងបងអោនចិត្តដើម្បីស្ដាប់បងអោនចិត្តដើម្បីស្ដាប់ហើយបង្កើតនៅមេត្តាធម៌បង្កើតនៅមេត្តាធម៌ផលនៃមេត្តាធម៌ហ្នឹងសពបរោះស្រីប្រុសទាំងឡាយប៉ុណ្ណឹងគ្នាប៉ុណ្ណឹងមិនចាំបាច់ច្រើនប្រមាណទេលោកអ្នកប្រាជ្ញទាំងឡាយលោកថាមិនចាំបាច់ដល់ទៅច្រើនប៉ុណ្ណឹងឯងសូម្បីមានតែម្នាក់ហ្នឹងឲ្យច្បាស់នៅក្នុងមេត្តាធម៌ចំងាយមិនតិចជាងមួយយោជ4ជ្រុងឯងញាតិញោមមួយយោជ4ជ្រុងណាគឺមានសេចក្តីសន្តោសសង្គ្រោះដល់គ្នានឹងគ្នាមានចិត្តល្អដល់គ្នានឹងគ្នាដោយអំណាចនៃបុគ្គលមានគុណធម៌គឺមានមេត្តាចំពោះគ្នានឹងគ្នាគឺអត់ទើសអត់មិនសบายចិត្តជាមួយនឹងអ្នកណាទេគឺព្រមជាមួយនឹងការពិតព្រមជាមួយនឹងអ្វីសពគ្រប់បែបយ៉ាងទាំងអស់ដូច្នោះមេត្តាពោលគឺការស្រឡាញ់នេះបង្អោនចូលក្នុងចិត្តរបស់បរិសុទ្ធស្ត្រីណាហើយបរិសុទ្ធស្ត្រីនោះតែងមានសេចក្តីរីករាយជាប់ជានិច្ចតែងមានសេចក្តីរីករាយជាប់ជានិច្ចឥឡូវញាតញោមប្រុសស្រីនៅទីនេះគប្បីបង្អោតនៅកាយវិជាចិត្តស្ដាប់នៅធម៌បានប៉ុណាយកប៉ុណ្ណឹងញាតញោមប្រុសស្រីដតីទៀតគាត់មិនស្ដាប់គាត់អីយ៉ាងម៉េចជារឿងរបស់គាត់ជាឋានៈជាតួនាទីជារឿងរ៉ាវដែលគាត់ណាត្រូវធ្វើគាត់មានកិច្ចការរបស់គាត់យើងមានកិច្ចការរបស់យើងញាតញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយដើម្បីកុំឲ្យខកខាននៅកាលវិលាញាតញោមប្រុសស្រីជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យក្នុងថ្ងៃនេះធ្វើបុណ្យតក្កិណានុប្រទានគម្រប់ខួប100ថ្ងៃដើម្បីឧទ្ទិសផលជូនដល់បុព្វការីជនញាតិកាសាច់សាលហិតដែលលោកបានបាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកក្នុងមុខ
การปีลูกเนี่ยดำเนินคนหรือบักลุ้นในรูเรียนเมียนชีวิตในไหลคลุ้นตุ่มนุกบุ๋มรองกวาดโดยไปใจบุญเธอในวัดปฏิบัติจมพัวกวาดเมียนกันกุจระบายเจียดามสนับดำบุญเมียนเปี่ยววัดดอกบักลูกนอมคเนียไทยระสานในวงตะโกนน้อยบานหล่อกาเธอในกันตตามและขณะในสังกะหะทอระบักลุ้นคือคนเปล่าคนใส่บานเธอจมวยลูกเนี่ยดำเนินคนการปีลูกในรู้เรียนเมียนชีวิตนั้นบานฟื้นหายไอ้เรื่องนี้ลูกเนี่ยดำเนินคนระบายเยอะบานปะใบใจทานเลี้ยลูกนี่ตะการประลูกของหมกตามเปิดเติมเหมือนเหม็นเชี่ยปุกมาได้ระบายเยอะโตเตี้ยเต้แต่สลับหายเวียพอดได้จะได้เจนบีคเนี่ยก็บนได้ไม่บานจะเยอะในกลุ่มเล็กกว่าบานจะเยอะในกลุ่มเล็กกว่าปีพรุ่งการปีมุนนี่มาเลยทั้งไงโดยสารหนามัดกว่าในรู้กวาดเมียนคุณบังการยืงกวาดเมียนคุณเชิงจำยืงกวาดเมียนคุณสลันยืงปีปลัวปกมาได้นั่งสลันยืงเชียงเนี่ยน่าเนี่ยน่าสลันยืงต่างอ่ะแต่ลูกเนี่ยปลายต่างหลายลูกในยัยดอยคล้ายท้าเมียดาใบดาเมียนเชียติคุณอุปการะคุณนั่งวิเศษสักคุณเมียนคุณดอกปนัดต่างใบยางต่างไอ้นึกเฮยดอกสิก็ได้รอแต่ลูกบานพอดอกกับน่าดอกยืงแต่ลูกบานเชิงจำยืงแต่ลูกบานสลันยืงลูกเลี้ยบังอาไว้เดี๋ยวลูกเมียนตามไปยืนนี่ยืนก็ระลึกนึกสิก็ได้ล้อจมพัวลูกจินได้เจอกาลประสันบาปปวนหรือมวยกับพระใดนักเฮินดอลสร้างกับหักท้อได้ครูนเมียนจมพัวเนี่ยหนังคเนี้ยนักเฮินดอลกับเฮียเวียสะท้อได้ทลอบอาศัยจมมวยคเนี้ยคือเสียจากคันเตยแต่แม่จาแก่พระใดปปวนทลอบสมัครตรังจมมวยคเนี้ยทลอบใจโยกโยลคเนี้ยน่าสลันคเนี้ยดังเจ็ดคเนี้ยตะวิ่งตะเมาเอาดำไหลคเนี้ยตะวิ่งตะเมาจังนักเฮียนุสาวรีต่างอ๋อได้ทลอบเมียนเฉมุยคเนียนักมันอาจบำเพ็ญคเนียบ้านเมียนมันเนี่ยเติมมุนมันเนี่ยนู้เนี่ยเด่นนู้เนี่ยนู้กันได้นู้กันล้อหลายนุสาวรีต่างหลายได้ทลอบเมียนเฉมุยคเนียเตียงเนี่ยนู้รู้ขนมถนัดเชียกรมครัวซาขนมถนัดเชียกูนปรับใส่สงโง่สงโง่อันนัดอโซดาวลื้อลูกเนี่ยปลายต่างหลายคลาตื้อศึกษาเรียนสูตรคลาตื้อดังโดยครูนไอดาวไฮนาบานสมาสมากุ้มหรือมวยกบานใส่กุ้มเชื่อมวยนังลูกเนี่ยปลายต่างหลายกบานดังท้าสอบสัตว์ต่างหลายจุติเติมเมียนประเดี๋ยวสันทิชีบันโตเติมตีดในยีสมัยท้าสลับเติมในกาตีดปีบรุษสัตว์ต่างหลายทัดในขนมสังกตะท่อในเมียนไปใช้ไปจุ่มตะตายเชี่ยบันโตเติมตียังสลับเติมในกาตีดดาวิซาสลับเติมในกาตีดในห้าเติมเทวอิมนุควาลควายเทวอิเนี่ยในรู้ควาลควายปีพุทธเรื่องการเตียนนั้นลือโลกเนี่ยปราชาเตียนถ้าชวนก้าวการกลายหล่อชวนก้าวการกลายมันหล่อประสันบกการในกลายหล่อตั้งเมียนไอ้กูไอ้บารมเมียนไอ้กูไอ้บารมใต้คลายโลกการขนมตีกลายเดมันหล่อนุ่มคลายโลกการขนมตีกลายมันหล่อบกการขนมตีกลายมันหล่อตั้งประกอบเชี่ยยับประกอบเชี่ยลุ่มบะลุ่มบันนะประกอบเชี่ยมันสู้เลยไอ้จังเธอยังไม่น้อดำใบไอ้สอมคู่ดำใบไอ้ช่วยดอลเนี่ยได้บ้านบะใบใจท่านเลี้ยลูกตะการประหลาดของมุกประสันบอกกวาดการขนมตีมันสอมรุ่งดำใบอ่ะนกครูดอลกวาดไอ้กวาดบานสิกระไดสอกตลอดมาวิ่งจังตามระยะในการใจดังตามระยะในการสักษาสูตรเรียนตามระยะในการสมัครสมาคุ้มเฉมุ้ยนังสอบบารมีลูกไอ้ชายเฉดดำก็บานดังเถ้าเมียนแต่การเธอบนอุตุพอลปีพุทธยังขมิ้นอำนาจเอาไว้ยกลุยกะเมียประสมบัติตรอบแต่ยังเมียนั้นยกตะรุ่มดอกในตุกตะเวตันนี้เราบอกกลเนี่ยแหลกโลกนี้จะการประโลกของมุกยังอัดเมียนเนี่ยยังอัดตะรู้เจ้นายยังอัดตะรู้เจ้ยังมาช่วยจังการได้ปีพุทธก็มันบานดังตะกวาดนั้นตะการในตีนาพุ่มนาดอมบอนนาเมียนะฮายางโดยมันได้นั้นก็ยังมันบานดังในอัดดังต่างคนเนี่ยเอาไว้แต่เพื่อนนี่คือใครคือสังไซมันใช่บ้าล้อมันตกเช็ดบ้านจะยืงนอมคเนธเวอในขนมเอากาในไอ้หายลือโลกเนี่ยปลายต่างหลายเตี้ยถ่าบ่ากันนานเนี่ยต่างหลายจ้องอ่านนกครูสันดอกจมพัวบกกลเนี่ยแหลกโลกในตะการประหลาดของมกกว่าใบนอมคเนธเวอในสิ่งใดหล่อคือเตี้ยขนาดนกปะเตียนจังบ้านจัดใจเลยเลิกเพื่อเตี้ยขนาดนกปะเตียนทั้งไงนี่หนึ่งไงใส่ดอยปุ๊บประกอบเมนโลกเนี่ยปลายต่างหลายโลกถ่าเตี้ยขนาดนกปะเตียนเนี่ยบ้านสำไรพอลดอกบกกลเนี่ยแหลกโลกในตะการประหลาดของมกดอยซ้อนน้ำมัดคือประกอบด้วยอังใบลูกเลือกเชี่ยกติกท้ายกมาอ้อมในขนมสิ่งใดนี่ในขนมกรรมวิธีนี่ดำน้ำกาปีมดเนาะ
ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូធរមាននៅឡើយមានលោកអ្នកសពបរោះម្នាក់មានលោកអ្នកសពបរោះម្នាក់ឈ្មោះដោយសន្និមត់ថាពឹមពិសាលោកសុបិននិមិត្តផងឃើញជាក់ស្ដែងនឹងភ្នែកផងសុបិននិមិត្តឃើញពពួកនៃអមនុស្សទាំងឡាយមកស្រែកមកអង្វរកឲ្យលោកធ្វើសេចក្តីល្អនិងឲ្យខ្លួនដោយសារបានបើខ្ញុំពេនក៏បានបត់ក៏បានសដូកក៏បានលើកលែងតែស្រាត់ខោចោលមិនកើតទេបានបើមែនតើខ្ញុំយើងបត់ជើងក៏បានពេនភ្នែនក៏បានសដូកជើងក៏បានប៉ិនរឿងស្រាត់ខោមិនបានមែនខ្ញុំអត់កើតទេណាស្រាត់ខោមិនកើតណាមែនទេខ្ញុំអត់កើតមែនណាញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយបបានពឹងភាសាលោកសុបិននិមិត្តចឹងទៅមកសួរពុទ្ធញាតិញោមមកសួរពុទ្ធថាព្រះអង្គហើយព្រះអង្គសុបិននិមិត្តនេះចម្លែកណាធ្លាប់ឡើងសមរភូមិច្រើនលើកច្រើនគ្រាហើយណាធ្លាប់ធ្វើជាបរិជាហ្នឹងក៏យូរដែរហើយដូចមិនដែរសុបិននិមិត្តចឹងសោះព្រះអង្គតើសុបិននិមិត្តរបស់ខ្ញុំហ្នឹងមានហេតុភេទយ៉ាងដូចម្ដេចទៅឬសុបិននិមិត្តឃើញរឿងអាក្រក់អាក្រក់ចឹងសួរព្រះអង្គតើសួរព្រះអង្គទៅព្រះអង្គលោកមានពុទ្ធដីកាថាមហារាជដ៏ចម្រើនសុបិននិមិត្តរបស់មហារាជនោះគឺមានសេចក្តីយ៉ាងនេះថាក្រុមពួកជាញាតិញាតិញោមជាញាតិរបស់ខ្លួនកាលពីអតីតកាលកាលពីយូរណាស់ហើយកាលពីយូរណាស់ហើយស្លាប់យូរយារណាស់មកហើយ100ជាន់1000តម្រួតទៅហើយទើបតែគាត់នឹងបានមកកើតក្នុងកំណើតជាពេតវិស័យមានឱកាសជួបជាមួយនឹងព្រះរាជាអញ្ចឹងមិនដឹងតរោញាតឯណាទេមិនដឹងតរោញាតឯណាឲ្យមានតម្លៃជាងព្រះរាជាទៀតទេអញ្ចឹងមានតែមកពឹងព្រះរាជាសូមឲ្យព្រះរាជានឹងអនុគ្រោះសន្តោសដល់ពួកគាត់ផងណាសូមឲ្យព្រះរាជាអនុគ្រោះសន្តោសដល់ពួកគាត់ផងនិយាយសាមញ្ញថាសូមឲ្យគាត់ខ្លាយទៅជាអ្នកជាវិញផងឲ្យគាត់នឹងបាននៅសេចក្តីសុខក៏ដំរុំមនីផងដោយដំណើរដើមតោងពីអតីតនោះអញ្ចេះញាតញោមពីអតីតនោះអញ្ចេះពីអតីតនោះដោយថាធ្វើចង្ហាន់ធ្វើប្រកេនលោកនឹងធ្វើនឹងរបស់គេទេគ្រាន់តែជួយធ្វើទេប៉ុន្តែឲ្យកូនឲ្យចៅនឹងហូបខ្លះទៅហូបខ្លួនឯងខ្លះទៅយូយូលែងក្រែងរឯងដល់លែងក្រែងរឯងលែងប្រយ័ត្នប្រយែងមានសេចក្តីប្រមាថខ្ពស់អស់អាយុទៅទៅសោយទុក្ខវេទនាក្នុងអបាយភូមិណាលំបាកយ៉ាក់យ៉ាប់នឹងអស់កាលដ៏យូរអង្វែងដល់មកជួបនឹងព្រះរាជាអញ្ចឹងសូមព្រះរាជាឲ្យអនុគ្រោះដល់ខ្លួនអញ្ចឹងព្រះរាជាលោកសួរព្រះសម្មាសម្ពុទ្ធជាបន្តទៅទៀតថាបបិទ្ធព្រះអង្គដូចចម្រើនតើធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យអ្នកទាំងឡាយនោះខ្លាយទៅជាអ្នកជាវិញអង្គព្រះអង្គព្រះដ៏មានបុណ្យជាម្ចាស់បរមគ្រូព្រះអង្គទ្រង់មានពុទ្ធដីកាដោយសន្និមត់ថាមហារាជធ្វើបុណ្យឧទ្ទិសផលគឺធ្វើតក្កិណានុបទានហ្នឹងឧទ្ទិសផលដល់អ្នកទាំងឡាយនោះទៅថាឲ្យតែត្រូវជាញាតឲ្យតែត្រូវជាញាតអញ្ចឹងបាននៅក្នុងតក្កិណានុបទានលោកអ្នកប្រាជ្ញទាំងឡាយលោកថាអ៊ីទៀងវោញាតៃណងហោតុសុខិតាហោនតុញាតិយោផលទៀនដែលខ្លួនបានធ្វើនេះគឺទៀនដែលខ្លួនបានធ្វើថ្ងៃស្អែកឬថ្ងៃនេះនេះដែលខ្លួនបានជូនចំពោះចាស់ព្រឹទ្ធាចារ្យលោកអ្នកមានសិលប្រគេនដល់ភិក្ខុសាមណេរដែលជាបញ្ញខេតពលគឺស្រែបនដ៏ប្រសើររបស់យើងនេះប្រមូលបនកុសលដែលយើងបានធ្វើនេះអត់ទឹះជូនដល់បបការីជួនញាតិការសាច់សាលហិតទាំងឡាយថាឲ្យតែធ្លាប់ជាញាតិរបស់យើងញាតិពីកាលណាក៏ដោយសូមឲ្យលោកទទួលអដ្ឋមនុញ្ញផលនឹងអំពីខ្លួនសូមឲ្យលោកទទួលអដ្ឋមនុញ្ញផលនឹងអំពីខ្លួនធ្វើយ៉ាងនេះបើញាតិណាមួយក្នុងចំណោមនៃញាតិទាំងឡាយឬមួយក៏ញាតិច្រើនគ្នាមានឱកាសមកទទួលអដ្ឋមនុញ្ញផលរបស់អ្នកនឹងទទួលបានជាក់ជាពំខានឡើយញាតិនោះនឹងទទួលបានជាជាពំខានឡើយស្ដាប់យល់ប៉ុណ្្នឹងទៅទៅធ្វើបន់ញាតិញោមប៉ុន្មានធ្វើបន់មួនបដិជ្ជប្រគុណវត្តស្ទឹងជ័យ4 5អង្គអញ្ចឹងទេមួនមកវត្តហ្មងញាតិញោមមួនមកវត្តញាតិញោមសាក់ស្អែកមួនមកវត្តសាក់មើលញាតិញោមមួនមកវត្តដែរមើលណាញាតិញោមណាມັນខុសគ្នាប្រមាណដែរប៉ុនមកវត្តដែលព្រះរាជានាមពឹមភាសានិចមួននោះជាង1000អង្គញាតិញោមហើយមិនមែន2 3អង្គទេណាណាមែន4 10 20អង្គ1000អង្គ1000អង្គ1000អង្គជាងផងកាលនោះណាតាមដែលដឹងមកតាមច្បាប់ក្បួនក្នុងពុទ្ធសាសនាប្រគេនចង្ហាន់ទាំងអស់ញាតិញោមអត់មានឲ្យអង្គណាមួយអត់ចង្ហាន់ទេប្រគេនណាព្រះរាជាលោកធ្វើបុណ្យទៅហើយមានទៅណាខ្វះមនុស្សបំរើភ្ញៀវ
ទទួលបដិសន្ធារៈចំពោះព្រះសង្ឃឯងញាតិញោមអស់នៅមុខនៅការទាំងឡាយមកបំពេញកងការមហាកុសលហើយក៏ព្រះរាជានឹងតាំងចិត្តឧទ្ទិសបុណ្យជូនដល់ញាតិដោយខ្ញុំគណៈអាត្មាភាពលើកឡើងមិញចឹងថាឲ្យតែជាញាតិរបស់ខ្លួនឲ្យតែស្គាល់ឧទាហរណ៍ថាឲ្យតែស្គាល់ពឹមភាសាពឹមភាសាហ្នឹងពីមុនមកខ្ញុំឈ្មោះអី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 មិនដឹងទេណាពីព្រោះមនុស្សយើងស្លាប់កើតស្លាប់កើតណោះច្រើនជាអណៃជាតិមកហើយតែឲ្យតែធ្លាប់ដឹងណាឲ្យតែធ្លាប់ដឹងអាដឹងហ្នឹងលោកព្រៀបអញ្ចេះទៀតញាតិញោមលោកថាអញ្ចេះលោកព្រៀបឧបមាថាអញ្ចេះដូចអ្នកនៅក្នុងផ្ទះទាំងអស់គ្នាអញ្ចឹងមានម្នាក់ក្នុងចំណោមអ្នកទាំងអស់គ្នាចេញពីផ្ទះនេះទៅបាត់ទៅមិនដឹងថាទៅណាទេអ្នកផ្ទះនេះខំរើមិនដឹងថាអ្នកចេញទៅនឹងចេញទៅឯណាទេអើមិនដឹងថាអ្នកដែលចេញពីផ្ទះហ្នឹងទៅឯណាដែរប៉ុន្តែអ្នកចេញពីផ្ទះនេះទៅដឹងច្បាស់ថាផ្ទះរបស់ខ្លួននៅទៅណានឹងលោកអ្នកប្រាជ្ញទាំងឡាយលោកសំដែងលោកបយលអញ្ចឹងលោកថាបកគលអ្នកលះលោកនេះទៅកាន់បរៈលោកខាងមុខយើងអត់ដឹងទេអត់ដឹងថាគាត់នឹងទៅកើតនៅឯណាទេប៉ុន្តែអ្នកស្លាប់ទៅនឹងគាត់ដឹងថាផ្ទះគាត់នៅទៅណាគាត់ដឹងថាបងប្អូនគាត់នៅទៅណាអញ្ចឹងបានប្របាទពឹងភាសាហ្នឹងលោកលើកអញ្ចឹងលោកថាឲ្យតែធ្លាប់ជាញាតិរបស់លោកត្រូវការទទួលទានរបស់លោកសូមអញ្ជើញមកទទួលចោះលោកអនុមោទនាទានឲ្យប្រសងលោកទទួលដោយយកចិត្តទុកដាក់ហើយលោកទទួលនៅទាននឹងហើយអនុមោទនានៅទាននឹងហើយពពួកនៃញាតិរបស់ប្របាទពឹងភាសាអនុមោទនាហើយណាព្រះរាជាលោកធ្វើសំលៀកបំពាក់ទៅធ្វើស្បង់ចពោទៅបានទៅជាសំលៀកបំពាក់បានទៅជាខោអាវលោកធ្វើទៀនទៅបានជាអាហារបរិភោគលោកឲ្យទៀនថ្នាក់តនប់ជើងថ្នាក់ឆាត់តាំងយូរទៅបានទៅជាសេនាសនៈទៀនលោកឲ្យទៀនថ្នាក់ឆ្នាំថ្នាក់ឱសថនឹងទៅបានទៅជាណាឱសថទឹកពពួកនៃញាតិរបស់ប្របាទពឹមភាសាទាំងអស់ដែលរួចអំពីអកុសលកម្មនោះដោយអំណាចផលតេខេណានុពទាននេះឯងក៏បានទៅកើតក្នុងសួគ៌ទេវលោកដោយសន្មតគឺបុណ្យដែលប្របាទពឹមភាសាធ្វើឲ្យនេះឯងដោយមានកន្លងដោយមានលំអានដោយមានហេតុចំយ៉ាងនេះហើយបានជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយក្នុងឋានៈជាអ្នកកាន់ព្រះពុទ្ធសាសនាកាលបារលឹកដល់បុគ្គលអ្នកលះលោកនេះទៅកាន់បរៈលោកប្រមុខក៏នាំគ្នាធ្វើតេខេណានុពទានរហូតដល់ពេលបច្ចុប្បន្ននេះឯងចំពោះបុគ្គលអ្នកធ្វើទានឧទ្ទិសផលជូនទៅឲ្យអ្នកដែលលះលោកនេះទៅកាន់បរៈលោកប្រមុខមិនមែនឥតប្រយោជន៍ទេរមែងបានផលជាសុខដល់ខ្លួនឯងវិញជាក់ជាពុំខានឡើយពីព្រោះអានិសង្ឃនៃបុណ្យលោកអ្នកប្រាជ្ញទាំងឡាយលោកថាតែងតែមានគេរាប់អានច្រើនបរិស័កសម្បទាអ្នកដែលធ្វើនៅសេចក្តីល្អធ្វើបុណ្យកុសលញាតិសម្បទាមានញាតិចិត្តស្និទ្ធឲ្យតម្លៃហើយញាតិនោះជាញាតិស្មោះត្រង់ជាមួយនឹងយើងភោគកសម្បទាអ្នកធ្វើនៅសេចក្តីល្អនេះរមែងបានផលជាសុខមានភោគៈសម្បត្តិច្រើនអរោគខ្យៈសម្បទាបុគ្គលអ្នកធ្វើសេចក្តីល្អមានធ្វើបុណ្យរលឹកដល់គុណូបការៈគុណនៃលោកអ្នកដ៏មានគុណរមែងមិនមានរោគរមែងជាសះស្បើយរមែងមានសេចក្តីសុខអស់កាលជាយូរអង្វែងបុគ្គលអ្នកធ្វើបុណ្យរមែងមានគតិល្អរៀបនឹងចុកតិបុគ្គលអ្នកធ្វើនៅសេចក្តីល្អក្រោយអំពីចុកតិមានឱកាសបដិសន្ធិនៅក្នុងលោកដ៏ល្អមានមនុស្សមានសួទេវលោកជាជាពំខានឡើយសូមអនុមោទនាមហាកុសលដែលកើតអំពីសទ្ធាទឹកចិត្តរបស់លោកស្រីទាមួយងោញោមណាទាមួយងោអូញោមបានបើម្ចាស់បុណ្យបានបើព្រមទាំងបុត្រនិងចៅលោកឈាមអៀវស្រុនញោមប្រុសអូបានបើញោមណាជាមអៀវស្រុននិងលោកស្រីតាំងមួយឯងខ្ញុំស្រីតាំងមួយឯងមួយណានៅខាងក្រៅប៉ុណ្ណាព្រមទាំងបុត្រនិងចៅអត់អីទេមកប្រកាសតាមដឹងទៅបើមិនប្រកាសទៅគេលោថាមិនគ្រប់កម្មវិធីលោកជាមអៀវហួរខ្ញុំណាជាមអៀវហួរនៅខាងក្រៅដែរប៉ុណ្ណានិងលោកស្រីអឹងលាក់ទៀបខ្ញុំណាអឹងលាក់ទៀបនៅខាងក្រៅដែរប៉ុណ្ណាព្រមទាំងបុត្រនិងចៅលោកស្រីជាមហ៊ុយលេងញោមណាជាមហ៊ុយលេងអូបានបើខ្ញុំនៅទីនេះបានបើរៀងអោនបន្តិចណាល្អអោនសំដែងការគោរពណាប៉ុន្តែអោនខ្លះឈឺចង្កេះក៏មានដែរលោកស្រីជាមហ៊ុយហេហ៊ុយហៀងញោមណាជាមហ៊ុយហៀងអូឈឺហើយប៉ុណ្ណានិងលោកលីលៀងហុងញោមណាលីលៀងហុងដាក់លីហុងលៀនដែរទៅព្រមទាំងបុត្រនិងចៅមិនចឹងលោកចា
ជាស្រ័យលោកឈាមអាវខៀងខ្ញុំណាឈាមអាវខៀងអូនេះខាងនេះបានបើឡៃទៅគាត់ក្មេងវិញពីរបីដងហ្នឹងណាណានឹងបនទៅគាត់ក្មេងវិញយ៉ាក់មេងមេងវាយវាយហួយមនុស្សប្រុសចាញ់គេញោមចាញ់ជាងគេចាញ់អាប្រអប់លេខហ្នឹងតែផ្លាប់ចូលប្រអប់លេខហើយស្ងាត់ឈឹងហើយញោមមិនដឹងធ្វើម៉េចទេគ្មានកលាតដៃទេអាហ្នឹងនឹងលោកស្រីត្រីរចនាញោមត្រីរចនាអូបានបើនៅខាងក្រោយប៉ុណ្ណាណាប្រោមទាំងបុតលោកស្រីជាមហុយបួយញោមណាជាមហុយបួយអូចម្រើនបើសុខចម្រើននឹងលោកលីមេងសានណាញោមលីមេងសាននៅខាងក្រៅដែរប្រោមទាំងបុតញោមទាំងអស់គ្នាមានសទ្ធាទឹកចិត្តណាណាបានបំពេញកងការមហាកុសលក្នុងឱកាសនេះណាសូមប្រម៉ែប្រមូលពុទ្ធដំសង្គមកងការមហាកុសលទាំងអស់នេះឧទ្ទិសផលជូនដល់លោកបាសក់ជាមសង្កាំងណាមួយអន្លើដោយញាតិកាសាលហិតទាំងអស់របស់ម្ចាស់ទៀនសូមបុណ្យនេះបានសម្រេចជាផលដល់ម្ចាស់ដើមទៀនដល់ពុបបការីជួនរបស់ម្ចាស់ដើមទៀនប្រធានដើមបុណ្យកំបីក្លៀងក្លៀតទៅជាបកាដតីឡើយបុណ្យកុសលនេះក៏សូមបានជាផលដល់សកទេវរាជជាស្ដេចនៃទេវតាផងស្ដេចចតឡោកកបាលទាំង4ផងទេវតាថែរក្សាទឹកដីព្រៃព្រឹក្សាជាពិសេសទេវតាថែរក្សានៅម្ដុំនេះផងសូមបានទទួលចំណែកបុណ្យអំពីម្ចាស់ដើមទានប្រធានដើមបុណ្យកុសលនេះក៏សូមសម្រេចជាផលដល់ស្ដេចយមរាជនិរិយបាលស្ដេចក្រុងពាលីផងបុណ្យកុសលនេះក៏សូមបានជាផលដល់ជួនជាមិត្តនិងជួនជាសត្រូវទាំងឡាយគ្រប់រូបសូមបានទទួលចំណែកបុណ្យអំពីម្ចាស់ដើមទានប្រធានដើមបុណ្យហើយស្រាយត្រដោះនៅពីវិរិយចំពោះគ្នានឹងគ្នាចាប់តាំងតែអំពីពេលនេះជាដើមតទៅបុណ្យកុសលនេះក៏សូមសម្រាប់ជាផលកើតមានដល់ម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសគ្រប់រូបសូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវែងយឺនយូរបុណ្យនេះជួយឧបត្ថម្ភឲ្យបានសុខរហូតដល់រួចចាក់ទុកទាំងពួងបុណ្យកុសលក៏សូមសម្រាប់ជាផលដល់លោកតាលោកយាយអស់លោកអ្នកបងប្អូនគ្រប់វិវត្តនីការមានលោកអាចារ្យជាប្រធមប្រធានសូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវណ្ណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្នាកំបីក្លៀងក្លៀតទៅជាបកាដតីការសម្ដែងវធរក្នុងវរោកាសនេះក៏សន្មតថាបញ្ចប់ទៅតាមកាលវេលាត្រឹមតែប៉ុណ្ណេះឯងអេវង្សសាធុសាធុសាធុអត្តមង្គេនវន្តេហੰបាថពង្សងវរត្តមង្គយោខលិតោទោសោពុទ្ធោខមតតំមមង្គអត្តមង្គេនវន្តេមិញចតុវិធាងវរងធម្មេយោខលិតោទោសោធម្មោកមតតំមមង្គអន្តមង្គេនវន្តេហੰសង្ខៃចតុវិធោកេយោខលិតោទោសោសង្ឃោកមតតំមមង្គថាបច្ច័យនៅក្នុងឱកាសនេះលោកតាលោកយាយគណៈពុទ្ធបរិស័ទមានសទ្ធាបូជានៅចតុបច្ច័យអិសរាធិបតីសម័យម្ចាស់ទានជាប្រាក់រៀលចំនួន40ម៉ឺនរៀលពុទ្ធបរិស័ទលោកយាយលោកតាគណៈពុទ្ធបរិស័ទបូជាបច្ច័យសរុបមានចំនួន62,000រៀលបច្ច័យនេះខ្ញុំបកណ្ណាសូមបវរណាប្រគេនចំពោះបកណ្ណាម្ចាស់ជាប្រធមគតិកាចារសូមបងប្រើប្រាស់ជាបច្ច័យ4ចៃវរៈបណ្ណបាទសនាសនៈកលៀនភេសជ្ជៈប្រកាសណាម្ចាស់ខ្វះខាតនៅបច្ច័យណាសូមប្រើប្រាស់ឲ្យគ្រប់ចំនួនបច្ច័យខ្ញុំកណាបានប្រវណ្ណាប្រគេនហើយសូមប្រកាសណាម្ចាស់ព្រះអង្គនិមន្តជ្រាបខ្ញុំសូមម្ចាស់ទៀនលោកអញ្ជើញឡើងប្រគេនព្រះសង្ឃ